តម្លៃមាសនៅវៀតណាមនិងកម្ពុជាខុសគ្នាខ្លាំងណាស់ជាង600ដុល្លារក្នុងមួយតម្លឹងសារព័ត៌មានវៀតណាមបានឲ្យដឹងថាហាងឆេងមាសនៅវៀតណាមនៅរសៀលថ្ងៃទី6ខែឧសភាឆ្នាំ2024នៅបន្តមានការកើនឡើងខណៈដែលនៅកម្ពុជាឡើងដែរគឺឡើងតិចតួចបំផុតសារព័ត៌មាន VN Express បានរាយការណ៍ថាតម្លៃមាសដែលប្រកាសលក់ដោយក្រុមហ៊ុន Saigon Jewelry Company មានតម្លៃពី 84.3 លានដុងទៅ 86.3 លានដុងពោលគឺប្រមាណជា 3.320 ដុល្លារទៅ3.400ដុល្លារនៅក្នុងមួយតម្លឹងប្រភពដដែលបានអះអាងថាតម្លៃនេះគឺជាតម្លៃខ្ពស់បំផុតទោះបីជាមកដល់ពេលនេះអាជ្ញាធរវៀតណាមបានរៀបចំដាក់ដេញថ្លៃមាសជាបន្តបន្ទាប់កន្លងមកនៅក្នុងគោលបំណងទប់ស្កាត់ការឡើងថ្លៃមាសដែលខ្ពស់ហួសពីទីផ្សារអន្តរជាតិទៅទៀតក៏ដោយតម្លៃមាសនៅវៀតណាមហើមខ្លាំងណាស់នៅក្នុងមួយរយៈពេលនេះគណៈដែលនៅកម្ពុជាយើងវិញតម្លៃមាសមានការប្រែប្រួលដែរតែនៅក្នុងកម្រិតតិចតួចបំផុតហាងឆេងមាសនៅកម្ពុជាបានឲ្យដឹងថានៅថ្ងៃទី5ខែឧសភាតម្លៃមាសគីឡូដែលលក់ចេញមានតម្លៃត្រឹមតែ 2.780 ដុល្លារប៉ុណ្ណោះនៅក្នុងមួយតម្លឹងហើយនៅថ្ងៃទី6ខែឧសភាវិញគឺវាបានឡើងបន្តិចបន្តួចពោលគឺត្រឹមតែ 2.790 ដុល្លារប៉ុណ្ណោះនៅក្នុងមួយតម្លឹងអ្នកលក់មាសនៅផ្សារកណ្ដាលមួយរូបបានឲ្យដឹងថាជាទូទៅតម្លៃមាសនៅកម្ពុជាគឺគោរពទៅតាមតម្លៃនៃទីផ្សារអន្តរជាតិនិងតាមគុណភាពមាសដោយសារតែតម្លៃមាសមានការប្រែប្រួលខ្លាំងវាបានធ្វើឲ្យមនុស្សមួយចំនួននៅកម្ពុជារកស៊ីទិញលក់មាសដើម្បីបានផលចំណេញប៉ុន្តែអ្នកជំនាញបានតាក់ទាញឲ្យមានការប្រុងប្រយ័ត្ននៅក្នុងការរកស៊ីជាមួយហាងឆេងមាសនេះដើម្បីជៀសវាងកុំឲ្យរកស៊ីខាតអ្វីត្បិតតែហាងឆេងមាសឡើងក្តីប៉ុន្តែការលក់ចេញក៏វាមិនស្រួលប៉ុន្មានដែរដោយគេសង្កេតឃើញថាហាងមាសមួយចំនួនច្រើនតែបង្អាប់តម្លៃហើយនៅពេលអ្នកយកមាសទៅលក់ដូរយកលុយដុល្លារឬរៀលចំណែកកន្លែងលក់មាសមួយចំនួនទៀតគឺមិនទទួលទិញមាសពីអ្នកដែលបានទិញមាសពីកន្លែងផ្សេងយកមកលក់ឲ្យកន្លែងរបស់ខ្លួនឡើយដូច្នេះសូមបងប្អូនប្រយ័ត្នហើយកុំឆាប់ហក់ចូលលេងហាងឆេងមាសនេះប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ